នៅពេលដែលខ្ញុំចេញពីផ្ទះគ្រួសារខ្ញុំមានពាក្យប្រមាណម៉ាត់ដែលធ្វើឲ្យខ្ញុំមានកម្លាំងចិត្តខំប្រឹងតស៊ូទៅមុខជានិច្ចគាត់និយាយថាពេលកូនចេញពីស្រុកត្រូវមើលទៅមុខកុំមើលក្រោយ ប្រឹងទៅមុខទៅជីវិតកូនបានល្អប្រសើរពេលកូនចេញពីស្រុកកុំស្ដាយគេអកកុំស្ដាយស្រែចម្ការកុំស្ដាយដីធ្លីដែលពួកគាត់មាន បើកូននៅតែសម្លឹងទ្របទាំងអស់នឹងកូនទៅមុខអត់បានឆ្ងាយទេកុំទៅរកលុយបដើនឹកឃើញថ្ងៃណាមួយ មកលក់ទ្រព្យសម្បត្តិទាំងអស់នឹងធ្វើមានវិញអានឹងកូនគិតខុសហើយគាត់និយាយថាកូនចេញពីស្រុកទៅហើយកូនត្រូវតែប្រឹងលើខ្លួនឯងប្រឹងដោយសមត្ថភាពខ្លួនឯងកសាងភាពមានបានដោយខ្លួនឯងស្រុកយើងមានរឿងអស្ចារ្យជាច្រើនច្រើនជាងទ្រព្យសម្បត្តិដែលឪពុកម្ដាយកំពុងមាននឹងទៀតផង បើកូនចេះកសាងខ្លួនឲ្យមានបានដោយខ្លួនឯងអានឹងទៅកូនខ្លាំងទៅថ្ងៃមុខគាត់និយាយថាបើមានពេលកូនត្រូវតែរៀនម៉ែឪមិនដឹងថាអារៀនទៅវាបានធ្វើស្អីទេតែដឹងតែត្រឹមថាបើមិនរៀនទេគឺប្រហែលម៉ែប្រហែលឪនឹងឯងគាត់ប្រាប់ខ្ញុំថាកូនត្រូវតែរៀនរៀនឲ្យបានច្រើនទៅម៉ែឪក៏មិនដឹងដែរថាអារៀននឹងក៏រៀនចប់ទៅធ្វើស្អីដែរ តែដឹងថាបើកូនមិនរៀនកូននឹងពិបាកដូចម៉ែដូចឪនឹងឬក៏ពិបាកអាចនឹងលើសម៉ែលើសឪទៀតគាត់ផ្ដាំថាឲ្យពិបាកតែធ្វើជំនាន់ពួកគាត់នឹងទៅបានហើយជំនាន់គាត់គាត់សុខចិត្តពិបាកឲ្យតែកូនបានរៀនតែពីជំនាន់កូនតទៅកូនត្រូវដឹងថាខ្លួនឯងត្រូវតែល្អប្រសើរជាងម៉ែឪបើកូនមិនខិតខំទេកូនមិនត្រឹមតែលំបាកដូចពុកម៉ែទេ កូនឯងថែមទាំងបង្កើតនូវជីវភាពក្រខ្សត់មួយចំនួនទៀតទៅឲ្យកូនកូនរបស់យើងបន្តទៀតចឹងត្រូវតែរៀនរៀនដើម្បីបានចំណេះឲ្យខ្ពង់ខ្ពស់ខ្ពស់ជាងពុកជាងម៉ែនៅពេលបច្ចុប្បន្នគាត់និយាយថាគ្រួសារយើងគ្មានខ្សែគ្មានខ្នងគ្មានចង្វាក់អីទេបើកូនខំប្រឹងថ្ងៃណាមួយកូននឹងក្លាយជាទីពឹងដ៏ធំមួយរបស់គ្រួសារយើង។